ខ្លះគេជេរប្តីគេអាឆ្កែអាឆ្កែឯងមកពីណាអាឆ្កែជុំគេអត់ខឹងគេថាអត់អូនឯងអត់ខឹងអត់ទេខ្ញុំអត់ខឹងព្រោះប្រពន្ធវាជេរឆ្កែវាមិនជេរខ្ញុំរួយខ្លួនទៅញោមឃើញទេអាហ្នឹងគេហៅប្តីឆ្លាតហើយប្តីដែលចាស់ចិត្តចាស់កំណត់ប្តីដែលចេះអត់ធ្មត់គឺប្តីបន្តិចបន្តិចសឹកហ្នឹងមកដូចឡុងញ៉ាន់ថាហ្នឹងចឹងចិត្តធ្ងន់មកញោមព្រោះមានរឿងបន្តិចហ្នឹងគេសឹកទៅអើយកអាយុ40ជាងអីហើយសឹកទៅបានប្រពន្ធក្មេងអាយុ8 10អីហ្នឹងដល់ប្រពន្ធក្មេងគ្នាវាយូរហើយព្រោះបន្តិចហ្នឹងពីមុនសក្រាចវត្តណាដល់សក្រាចវត្តលុយវាច្រើនណោះដល់តែចឹងទៅអាណឯងមានលុយសឹកទៅយកប្រពន្ធក្មេងនាងឯនោះគ្នាមិនចង់យកទេតែម៉ែឪនាងបខំដល់បដាទៅឯណាវាខ្មាស់គេគេថាដូចឪហើយកូននោះណានាងនោះអន់ចិត្តខឹងព្រោះល្បិចធ្វើអាម៉េចឲ្យតែប្តីខឹងអាលេងចោលយកក្មេងដូចគ្នាមានអីញោមដាំបាយដាក់ឯងឡងជ្រាយខ្វែកបងអើយថ្ងៃនេះបែបភ្លើងជ្រុលមិនដឹងទេបងដាក់ទឹកច្រើនជ្រាយអហ្នឹងហើយអូនឆ្ងាញ់សឹងបាក់តាពីនាំឈឺថ្មិញនេះនិយាយសរសើរប្រពន្ធមកស្អាតរហូតដល់គ្នានេះប្រពន្ធធ្វើឲ្យខឹងណាតែប្តីអត់ខឹងអូនអាហ្នឹងស្រួលហើយសឹងបាក់តាពីអូនដាក់លេបយកហ្មងស្រួលមកសាទៀតដាក់ឲ្យឡើងខ្លោចខ្លោចមួងមកសាប់បងអើយថ្ងៃនេះបែបជ្រុលភ្លើងខ្លាំងហើយចុះគ្នាធ្វើល្បិចឲ្យប្តីខឹងអាលេងចោលណាដាក់ភ្លើងខ្លាំងហើយខ្លោចងងហើយដល់ប្តីថាអូនអាហ្នឹងហើយឈ្ងុយមិនបាច់ដាក់ដូងឃើញទេគ្នាចិត្តធ្ងន់ណាហើយប្រពន្ធចេះគិតចុះធ្វើមិនក៏មិនខឹងអញ្ចឹងណាគេមិនខឹងបើគេចាស់បានក្មេងគេមិនថ្នមចិត្តមែនទេដល់មួយសាទៀតដាំបាយហើយច្រាមប្រហុកហើយនឹកទៅបេះតកួននៅស្រះក្រោយផ្ទះពងឲ្យឈោងបេះឈោងបេះឈោងបេះប្រពន្ធលេងមួយជើងបាំងកដាលខ្នងធ្លាក់ទុកប្រាវសាប្តីថាអូឯងកំពុងតែក្តៅថាប្រងងូតទឹកឥឡូវបានងូតហើយហ្មងឃើញទេចិត្តធ្ងន់ណាស់ញាតិញោមចឹងបានយកចោះប្តីបន្តិចនឹងមិនខុសទេញោមផឹកស្រាគ្មានអាណាផឹកប្រហែលដែរឡាំងហ្មងញោមបើខាងតកែវនោះទេអ្នកនៅនេះអ្នកធំត្រូវអស់ទេឥឡូវចូលមកដល់ជ័យវរៈបច្ច័យទី1សម្ពុតខោអាវគាត់ធ្លាប់ទិញជូនយើងទិញឲ្យយើងឥឡូវដល់ពេលយើងត្រូវសងកន្លែងហ្នឹងវិញជំនួសកន្លែងហ្នឹងវិញតបកន្លែងហ្នឹងវិញហើយមិនមែនតបថ្ងៃប៉ុណ្្នឹងទេហើយពីប៉ុនក៏នៅតែតបអដែលហើយយើងពិចារណាមើលថាអ្នកខ្លះជូនម៉ែឪថ្ងៃប៉ុនឲ្យហើយពីប៉ុននឹកឃើញថាគាត់ចង់បានថ្មីគាត់ទិញខ្លួនឯងទៅនេះអាកន្លែងហ្នឹងខុសយើងគិតពិចារណាកាលយើងនៅតូចកូន7 8អ្នកម៉ែឪមានតែ2អ្នកប្តីប្រពន្ធជួនកាលឲ្យយើងខោមើលគូពីក្រោយប៉ះ3បណ្ណាស់ក៏មានដែរគាត់អត់ខ្មាស់គេទេខោអាវគាត់ពាក់មកកាផ្លេពាក់នៅហ្នឹងគាត់ចង់រត់ថ្មីទេតែបើកូនចង់បានស្អីសុកចិត្តលក់តកូនលក់កញ្ឆែតយកលុយមកទិញឲ្យកូនញាតិញោមមើលតំណប់ជើងក៏អញ្ចឹងស្រុកឥឡូវគេចេញអាម៉ាក់នេះអាម៉ាក់នោះជួនកាលម៉ែឲ្យឪអត់ដូរទៅណាទេពាក់ឡើងចេញលេខ8អីអត់តន់បោះចោលទៀតអាស្បែកជើងផ្ទាត់នោះអាតំណប់ជើងផ្ទាត់នោះជួនកាលចងតិចថ្នោតទៀតពេលឯងតលសឹកអស់ហើយលេងហ្មងបើកូនវិញអត់បានទេចេញអាម៉ាណាក៏មិនតន់ដែរញាតិញោម20ដុល្លារ30ដុល្លារ50ដុល្លារ100អង្គុញម៉ែឪឲ្យទិញឲ្យបើមិនទិញនេះខ្ញុំមិនរៀនអ្នកសិទ្ធិម៉ាក់នឹងទៀតចឹងម៉ែឪតម្រូវតាមចិត្តកូនណាម៉ូតូក៏អញ្ចឹងឪឲ្យម៉ែជិះកាត់ភូមិណាឆ្កែព្រោះភូមិហ្នឹងព្រោះវាដាច់ស៊ីម៉ាំងអស់។